បាទវីដេអូហ្នឹងចង់បង្ហាញប្រាប់ពីរបៀបសេរីម៉ោងរបស់ឆ្នាំងបាយតូស្បាដោយសារតែមានហេហេចេចេគាត់ comment សួរច្រើនមែនទែនដោយសារតែមានការផ្ទុះចាប់អារម្មណ៍នៅក្នុង TikTok របស់ខ្ញុំគ្រាន់តែអ្នកមើលនេះជិត2លានអ្នកអ្នក share ជាង2000អ្នកបាទច្រើនមែនទែនហើយអ្នក comment សួរតម្លៃជាង2000អ្នកអញ្ចឹងនៅក្នុងនេះដែររបៀបសេរីម៉ោងឧទាហរណ៍ថាឥឡូវម៉ោង10:05នាទីហើយឆ្នាំងបាយរបស់យើងម៉ោង10:02នាទីអញ្ចឹងដើម្បីសេរីបានបងមើលតនិចទៅលើនេះនេះមើលឆ្អល់ដៃរបស់ខ្ញុំបាទយើងចុចលើនឹងឲ្យជាប់មកបាទឲ្យវាលោតចេះប៉ុន្តែមិនមែនទៅចុចភ្លាមទេណាត្រូវតែដោតដូចជាមួយនឹងធម្មពលចូលបានអាចសេរីបានអញ្ចឹងនៅពេលដែលលោតអញ្ចឹងហើយបងសេរីម៉ោងនេះប៉ុន្តែម៉ោងនៅលើនឹង24ម៉ោងអញ្ចឹងបងត្រូវមើលខ្ញុំសេរីនេះម៉ោង10ពេលព្រឹកអញ្ចឹងខ្ញុំចង់ចុចបង្ហាញមិញម៉ោង10ត្រូវហើយប៉ុន្តែខ្ញុំចង់ចុចបង្ហាញឲ្យថាខ្ញុំអាចសេរីបានអត់ម៉ោង15នាទីនេះម៉ោង10ហើយ12នាទីបងចុចតែតនិចនេះមើលឆ្អល់ដៃរបស់ខ្ញុំបាទឥឡូវ2នាទីហើយនៅលើនេះគឺ5នាទីអញ្ចឹងយើងចុចមកដល់នាទីទី5បន្ទាប់មកយើងចុច cancel កន្លែងនេះមកគឺអូខេឃើញទេម៉ោង15នាទីពេលព្រឹកហើយឆ្នាំងបាយហ្នឹងផ្ទុះការចាប់អារម្មណ៍ខ្លាំងហើយមុននឹងការជាវមុននឹងទិញសូមបងចូលទៅមើល TikTok របស់ខ្ញុំក៏ដូចជា Facebook page របស់ហាងច័ន្ទសុកអេឡិចត្រូនិកទៅឃើញថាល្អខ្លាំងប៉ុណ្ណាចំពោះវីដេអូសេរីម៉ោងមានតែប៉ុណ្្នឹងទេអត់មានបាក់ទេហេហេចែចែអរគុណច្រើន។